់ភ្លេចទូលសួរព្រះអង្គអីថ្ងៃនេះថ្ងៃសុក្រថ្ងៃ12ចាប់តែមានពេលទានឲ្យខែកក្កដាឆ្នាំតដែល2019នោះខ្ញុំកណាត់ដើរទៅដល់មាត់ណែមាត់ទ្វាររបស់នឹកឃើញអីយើងចិត្តដល់ពេលចូលរសារនៅវត្តពុទ្ធជីវងយើងថ្ងៃអាទិត្យនេះហើយខ្ញុំកណាត់នឹកឃើញធ្វើម្ហូបទៅខ្ញុំណាត់នឹករបស់សាជូខ្ញុំកណាត់ថាជូកនៅកើតប៉េះណាព្រះអង្គជូកជំងឺប៉េះមកពីអាហ្វ្រិកចូលទៅយួនអាលើយួននឹងនាំចូលមកស្រុកខ្មែរគឺថាចូលមកតាមចិត្តព្រះអង្គហើយតាមមកនឹងវាឆ្លងជូកយើងទៀតជូកយើងកើតងាប់ជំងឺអីគេរួចរដ្ឋាភិបាលបដ ாய் អស់ចូលយ៉ាងហ្នឹងនេះសម្រាប់ជូកគាត់ធ្វើឲ្យខ្មែរក្រជូកកើតដល់ខ្មែរញ៉ាំងាប់ដល់ជីវិតទៀតឯនេះបន្លាយតាំងពីជីវិតមនុស្សដល់សត្វចឹងព្រះអង្គប្រគល់ម្ចាស់យ៉ាងម៉េចទៅវិញព្រះអង្គមកបានលើគេនិយាយប្រកាសរឿងមកយូរហើយរឿងជូកកើតរោគប៉េះអាហ្វ្រិកហ្នឹងបានគេថាកើតចូលមកចិនមិនបោះសុកយុនមុនទេអូកណាសុំទុកមកសុកចិនណាចូលមកចិនហ្នឹងហើយបោរៀលដល់សុកចិនហ្នឹងចូលមកដល់សុកយុនសុកវៀតណាមហ្នឹងចេះដល់ដល់សុកវៀតណាមហ្នឹងពេលទទួលខ្មែរយើងផលិតអរិយនវកតិកម្មហ្នឹងមិនទាន់ប្រើប្រាស់គ្រប់គ្រាន់ទេរួមទាំងសាច់សត្វនឹងផងណាមកហើយដឹកអត់បានចង់និយាយគាត់ដឹកជូកដឹកមន់ទៀតហ្នឹងទៅសុកយួនសុកថៃមកយល់ណាសុកសៀមហ្នឹងណាចូលសុកខ្មែរមួយថ្ងៃមួយថ្ងៃហ្នឹងរាប់ពាន់ក្បាលញោមមិនបដ ாய் ឲ្យធឿនចឹងព្រះអង្គខ្មែរតែមួយយើងខ្វះហូបផ្សារយើងរររបស់ពុទ្ធគង់ផ្សារអត់បានផលិតសត្វចិញ្ចឹមនឹងអត់បានគេណាកាន់ប៉ុណ្ណឹងយើងមិនចេះឈឺចាប់មិនចេះប្រមូលគ្នាប្រឹងទេ30 40ឆ្នាំហើយនៅតែអត់ដដែលអាត្មាមិនដឹងយល់ថាល្មិចហ្នឹងណាយើងគិតណាហើយយើងមើលស្រាលទៅជាទិញគេដល់ទិញគេហ្នឹងមកហើយដល់ពេលកើតអារីរោគពេះជ្រូកអាហ្វ្រិកហ្នឹងណាយើងបានហាមឃាត់រដ្ឋាភិបាលអ៊ុនសែនហ្នឹងហាមឃាត់អោយយកមកពីស្រុកយូនទេមានហាមដែរអើនិយាយដែរបើខ្មែរយើងខ្ញុំដឹងហើយជួនកាលហាមហ្នឹងហាមអោយរួចពីមាត់ទៅក៏មានជួនកាលហាមមែនទេក៏ប៉ុន្តែយើងមិនតាមដានមើលការអនុវត្តច្បាប់ហ្នឹងមកហើយអ្នកនៅទួលដែននោះជាពិសេសពួកអ្នកធ្វើការខាងទួលពិនិត្យរបស់ចែងចូលហ្នឹងពួកកយពួកប៉ូលីសអីហ្នឹងអត់មកចឹងបែបថាបានផលប្រយោជន៍អីតិចតួចទៅក៏ចេះតែមកហើយមែនគេនិយាយថាមានមកថ្ងៃបានមកយប់ទៅទៀតឃើញទេដោយសារយើងចង់បានចំណេញតិចតួចមិនខ្លាចអាដេញជំងឺជំងឺអញ្ចឹងឥឡូវកើតមកស្រុកខ្មែរបានបែកចូលមក3 4 5ខែដែរងាប់ជូកងាប់ពីអស់សន្ធឹកហើយឃើញទេរឿងហ្នឹងមកពីយើងមិនឃើញតោះមើលមិនឃើញហើយមួយទៀតអ្នកខ្លះគិតប្រយោជន៍ផ្ទាល់ខ្លួនរដ្ឋាភិបាលគេហាមប្រាមហើយមិនព្រមឲ្យនៅលោកបើកលោកស៊ីបសុខគ្នាមកអ្នកខ្លះយើងកំណត់ចង់បានប្រយោជន៍ផ្ទាល់ខ្លួនកាលអាតូចប្រហួយអាធំអញ្ចឹងយល់ទេងាប់ហើយទុកទេចិត្តយើងធ្វើអញ្ចឹងអត់បានទេអាហ្នឹងមុនដំបូងវារៀបដើមមកពីហ្នឹងណាតោះអញ្ចឹងឥឡូវចូលដល់សុខខ្មែរយើងបើថានៅរមងដល់ឡើយទេមិនទាន់ពេញប្រទេសដល់ឡើយទេយោណាហើយយើងជួបក៏តិចដែរប៉ុន្តែឲ្យខាតទៀតអត់ដឹងតែឬតែខាតតែយើងក្រ
អានេះអត់ត្រូវទេខ្ញុំត្រូវតែមើលតាមច្បាប់ទម្លាប់អីឲ្យមកចាត់អ្នកកម្មការនឹងកំលែងអ្នកខុសឲ្យឡើងបនខុសឡើងបនទៀតនិយាយអាមកឃើញចឹងតោះបាយយើងចឹងណាខុសឬថាប្រជុំប្រជុំចឹងថាអត់ប្រជុំទេប្រជុំផ្លែឡើងបនផ្លែយកមើលពងសោមលោកយន់យន់សមីនេះណាលឿនថាខុសហើយមិនទាន់បានអីផងមិនទាន់រឿងនឹងមិនទាន់បានបោះសារទៅផងឡើងបនប្រព័ន្ធនេះដែរទៀតផ្កាយមួយខែមួយទៀតទៀតឡើងទៅផ្កាយ4ផ្កាយប្រហែលទៀតអូបន្តអ្នកដែលលួចឲ្យចូលទាំងយប់ទាំងទៀតគេឃើញរដ្ឋាភិបាលខាងលើខាងលើមន្ត្រីខាងលើខាងលើស្រួលហត់លុយក្រុមតុកឯមិនដែរព្រះអង្គបានគេហ៊ានធ្វើអញ្ចឹងបុច្បាប់ទាំងខ្ញុំហ៊ានទេព្រះអង្គអាត្មាមិនបានឃើញផ្ទាល់ផ្នែកទេញោមរឿងចឹងចឹងបើតាំងតែមិនហ៊ានទេពីដើមណាពីដើមមកមិនស៊ីមិនអីផដែរពីសង្គមចាំអត់ណាប៉ុន្តែនោះឈុលទៀតញោមមើលទៅកែម្លៃទៅក៏និយាយរឿងហ្នឹងស្រុកខ្មែរយើងមិនថាលើតុកក្រុមតុកទាំងណាក៏ចេះតែបានទាំងអស់អាលុយហ្នឹងណាហើយហ្នឹងគេយកទាំងអស់គេត្រូវការហើយអានឹងតាមពិតនោះវាអោះគេនិយាយថាយើងទៅតថ្លៃគ្នាប៉ុះប្រេងកាលប៉ុះណាខ្លាញ់ណាធ្វើការទៅតថ្លៃគ្នាតថ្លៃមែនក៏មិនតដល់ថ្នាក់ហិនហោចតែដល់ពេលដល់ឥឡូវនេះវាហួរហើយវាហួរវាខ្ទេចខ្ទីអត់ហើយញោមបាញ់និយាយអត់បានមិនចង់និយាយទេណាបន្តខ្មែរអ្នកសេចក្ដីការខ្លះគ្នាក៏សុំឲ្យរដ្ឋាភិបាលជួយសម្រួលក្នុងការខ្វះខាតដែលជួគ្នាស្លាប់អញ្ចឹងតើរដ្ឋាភិបាលគួរជួយគ្នាទេប្រគុណម្ចាស់បើជួគ្នាស្លាប់ទៅគ្នាបានអីហូបបានអីចិញ្ចឹមកូនចៅបើអស់អីធ្វើដើមទុនទៅហើយតើរដ្ឋាភិបាលអាចជួយនៅការខូតខាតទេដែលខំមកពីរដ្ឋាភិបាលបដោយឲ្យចូលអញ្ចឹងព្រះអង្គឡើយលើកនេះឃើញបញ្ហាយើងនេះព្រះអង្គអាត្មាបានស្ដាប់គេផ្សាយកណ្ណាហើយលោក50000បាននិយាយកណ្ណាថាគមេច្បាប់ជួយអាមិនចាំហើយចាំផ្ទាល់ខ្លួននឹងខំមិនបងពួតដាឲ្យរត់អានឹងគមេច្បាប់ជួយទេណាប៉ុន្តែថាអោះចាំគិតមើលអីមិនដឹងទៅណាប៉ុន្តែគមេច្បាប់ជួយទេក៏និយាយអញ្ចឹងហើយរះនោះក៏គ្នាក៏ថាបើខូចខាតអស់ហើយទៅដល់ជួមិនរងទៅសម្រាប់ជួគ្នាចោលមិនទាន់អីហ្នឹងទៅណាបានថាកន្លែងនឹងមានរោងត្រូវសម្រាប់តំណងទៅដល់អញ្ចឹងគេខ្ចីដើមទុនគេយកមកធ្វើការតែងទួយហ្នឹងពីប្រាក់គេទៅបានតែគ្នាសុំថាឲ្យជួយគេថាជួសជុលអាការខូចខាតនឹងខ្លះដើម្បីឲ្យមានកម្លាំងចិត្តប្រឹងកុំឲ្យអស់លេងទៅជាប្រាក់បំណុលគេទៀតហ្នឹងណាបានតែសុំធ្វើសុំតាគំទៅហើយការដែលមិនជួយហ្នឹងអាត្មាថាបើគ្មានយើងមិនជួយនឹងដល់ទៅគ្មានហើយយកណាបន្តបសនាជាអាចខ្ចីគេមកជួយប្រជាជនបានក៏គួរជាប្រកបណលគេដើម្បីមកជួយប្រជាជនឲ្យប្រជាជនងើបរួចក៏យើងរួមបានដោយសារប្រជាជនផលិតរបស់នឹងយកប្រជាជនផលិតរបស់មកបានប្រទេសនឹងរស់ប្រជាជននឹងធ្វើទៅហូបចុកគ្រប់គ្រាន់ប្រជាជនធ្វើលើសសល់ពីហូបលក់បានប្រទេសជាតិនឹងរស់ក៏ដល់រស់អបក្រុមខ្ញុំមិនទុកក្រុមផងតើយើងម្ចាស់ប្រទេសរួចកើតបើទោះជាភារៈនឹងតំនឹងដូចយើងណាហ
ហើយនេះត្រូវតែយើងជួយណាយើងមិនជួយមិនកើតអញ្ចឹងបានអាត្មាមិនដឹងថាមានប្រាក់ជួយមិនមែនជួយអីហ្នឹងអាត្មាមិនដឹងទេប៉ុន្តែអាត្មាក៏នៅឃើញរដ្ឋាភិបាលចាយលុយខ្ជិះខ្ជែងអាត្មាគេឃើញហ្នឹងណាខ្ជិះខ្ជែងមិនយល់មើលរឿងប្រាក់ខែប្រាក់ថ្ងៃជន10000ខ្មែរហ្នឹងអីក៏ធំណាគេថា10000ក្បាលធំខ្លួនតូចក្បាលធំហ្នឹងណា10000ច្រើនរួយរយដល់ពាន់ដាក់ទៅហើយតម្លើងបន់តម្លើងស័កមិនចង់និយាយតដែលតដែលលុយអត់លុយតាមក្រសួងកណ្ដាលរដ្ឋសភាមួយហ្នឹងហើយលុយតំណាងរាស្ត្រហ្នឹងត្រូវចាយប្រាក់ខែទៅផ្សេងទៅប្រាក់ធ្វើតម្លើងទៅផ្សេងប្រាក់មកដុំសម្រាប់ចាយណាដែលស្ងាត់ហ្នឹងតើកន្លងទុកនោះផ្សេងទៅណាចុះលោកមកជាមានប្រាក់ចាយប៉ះនឹងឯប៉ះរៀតជាតិដែរមកទៅបីខ្ចីគេមកប្រគប់ក៏ប្រាក់ជាតិដែរអញ្ចឹងតងរះក្រមកក៏និយាយថាគ្មានច្បាប់ជួយចុះតែយើងទៅជួយតាមរោងចក្រសហគមន៍ហ្នឹងលោកហ៊ុនសែនយកលុយផ្ទះក៏ទៅជួយតែទៅរំកម្មកតែណានមានទីពោះក្លះខូនមួយកូនពីរបានប្រដេះប្រដោះដាក់នេះបានប្រដេះប្រកេនអីគ្រប់កន្លែងហ្នឹងកាន់យកលុយជាតិទៅជួយហើយយើងហ៎កន្តិសម្ពោធចុះអីដេញកើតមកមួយជាតិមិនដែលបានហ៊ុនសែនជួយហ្នឹងល្បិចដែរហ្នឹងពួកណាទៅបានទៅទៅជួយបានហ៊ុនសែនជួយប៉ុន្តែខ្លះហត់ដល់ប្រហែលម៉ោងញាក់ពីដៃប្រហែលយកគេមើលប៉ុន្តែចុះយកលុយលុយជាតិចុះដល់គ្នាខូចរបស់របរហើយហេតុអីក៏ទៅថាមានលុយជួយណាហើយមកជួលកប៉ាល់ខោះជិះមកប្រជុំសហជីវជនវិតាមតូលអង្គបានលែងយកឲ្យមើលក៏ដល់ដើម្បីនាយករដ្ឋមន្ត្រីប្រជុំនៅអង្គការថាជីវជនខ្មែរកំពេចប្រទេសប៉ុណ្ណឹងនោះ5 10លាននាយករដ្ឋមន្ត្រីជួលកប៉ាល់ខោះអស់រាប់លានជិះមកប្រជុំយកមើលប្រទេសគេធំធំណាគេដែរធ្វើអញ្ចឹងលើកលែងតែស្រុកអាមេរិកដែរគេមានត្រប់ជួយកាល់ក៏បោះអត់ធៀបរបស់យើងមិនដឹកនាំយើងបាទមិនជាយើងមានលុយចាយដល់រះរះធ្វើការញោមមើលមិនក៏ក៏លុយមិនចាយមិនបានណែទៅយួនតាមមកលុយនិយាយដល់ថាបាទយួនគេជំរុញឲ្យយួនចូលទៅខ្មែរណែខ្លួនលុយក៏ឲ្យខ្ចីឲ្យអីអីមិនមកជួយមករស់ស៊ីដើម្បីពលរិទ្ធប្រជាជនគេព្រះរាជាចាំគៀអាចចូលសក់ខ្មែរខ្ញុំណាអាចចូលមកគេជួយជំរុញមកដើម្បីអីយកបាយយួនទៅឲ្យប្រជាជនទៅមុនតែបានរដ្ឋាភិបាលគេចូលមកក្រោយគេចូលមកគេរៀបចំតាមគុំតាមតកសុំឲ្យហ៊ុនសែនធ្វើចេះចេះយូរទៅចាក់រឹសក្នុងសក់យើងហ្នឹងពេញណាពេញទៅយកចឹងហើយគេអ្វីដែលជាប្រយោជន៍ដល់ជាតិគេហ្នឹងគេគ្មានលុយក៏គេចោលធ្វើដែររងលុយមកធ្វើដែរហើយចឹងយើងគ្នាក្របាក់ទឹកចិត្តខូចខាតប៉ុណ្ណឹងជួយគ្នាខ្លះផងណាយើងអាស្មាមើលទៅអូយើងចាយលុយនឹងអាស្មាមិនបានដឹងសោកខ្លួនប៉ុន្តែអាស្មាមើលទៅអាស្មាមិនសោកជាសบายចិត្តមិនដែរហើយជាពិសេសអាស្មាសហជីវកម្មណាព្រោះស្អីទាំងអស់ជីវិតរបស់យើងទាំងថា 90% ចេញពីកសិកម្មណាយោមិនមែនគ្រាន់តែថាធ្វើស្រែអីទេសពតអោស្លៀកពាក់មិនកសិកម្មកសិកម្មបងថ្នាំកែរោគមិនកសិកម្មហើយដូចនេះហើយយើងមើលស្រាលសម័យហ្នឹងហ៊ុនសែនគេថាមិនបាច់ធ្វើទេធ្វើថា
25% បានហើយហើយនេះមើលមើលវៀតណាមមើលថៃមើលគេលក់ពេញក្រុមមេឃញោមឃើញទេហើយបានថាយើងរដ្ឋាភិបាលយើងអាមកមិនដឹងជាយល់ដល់មិនធ្វើអញ្ចឹងដល់ទៅគ្នាលុយមិនជួយទេព្រះអង្គមិនជួយធ្វើផលិតឲ្យខ្មែរស្រែចម្ការឲ្យជឿនលឿនទៅដើម្បីឲ្យដើរទៅតាមស្រុកគេចិត្តខាងឯងស្រុកយើងមានតែអស់តែព្រះអង្គសុខយួនអត់ដូចអត់សឹងមានអីយើងមានគោកយើងមានត្រីយើងមានទន្លេយើងមានបឹងបួរយើងមានផ្លែឈើយើងមានបន្លែមានដើមឈើថ្លៃថ្លៃអូចិត្តគេហូបមកវិញវាយ៉ាងមិនទៅព្រះអង្គមានមួយចំនួនដោយធម្មជាតិមានឲ្យយើងដូចបឹងទន្លេសាបដូចអីនោះវាមានប៉ុន្តែយើងខ្វះដែរដូចយើងខ្វះទឹកខ្វះបន្លែទឹកខ្វះភ្លើងខ្វះអីយល់ណាប៉ុន្តែខ្វះយើងខំធ្វើអាហ្នឹងគេទៅប៉ុន្តែយើងមិនខំវិនិយោគអារឿងហ្នឹងទេខំបើកឲ្យជួនចូលឲ្យឯកជនធ្វើវិនិយោគតម្រត់យើងតទេទៅអត់ទៅញោមមកហើយអាកំរៃមែនទេទៅលើពួកពួកឯកជនលើបរទេសឬអ្នកជំនួយទៅមិនមែនបានមកលើរដ្ឋលើរះពេកប្រកបទេរដ្ឋហើយរះពេកក្នុងកម្មទៅអត់ទៅអាហ្នឹងអញ្ចឹងបើសិនណាយើងជួយអាហ្នឹងឲ្យពេញទីទៅប្រកបបើគេទៅហើយយល់មើលតែគេជួយផលិតជួយផលិតខ្មែរផលិតបានខ្មែរផលិតបានលក់មិនដាច់លក់មិនចេញប៉ុន្តែយើងគេចង់យកលុយ2000លានមកធ្វើកសិកម្មស្រុកខ្មែរខ្ញុំគិតមកមើលនៅពីតាមតោណា2000បើសិនណាជាថាកសិកម្មលក់មិនដាច់តើយើងគេចង់មកធ្វើទៅអីណាគេចង់ធ្វើទៅអីហើយហ្នឹងកំណត់ថាលក់មិនដាច់ហ្នឹងមកពីយើងទេណាបើគេចេះធ្វើគេលក់ទៅរត់ដាច់ទៅរបានដូចគ្នាហ្នឹងប៉ុន្តែយើងមិនធ្វើអញ្ចឹងគាត់តែជួយកម្លាំងតែបបនៅតែអញ្ចឹងយូរទៅខ្មែរយើងអស់ធ្វើឲ្យកើតហើយតែគេទិញគេទីឲ្យតបឲ្យបន្តិចទៀតលក់ដៃនឹងឲ្យគេទៅខ្មែរយើងទៅយេតាមធ្វើខ្ញុំចិនខ្ញុំយួនទៅរកចិនយួនចូលកាន់តែច្រើនហើយហ្នឹងប៉ុណ្ណឹងទេដូច្នេះហើយត្រូវទៅជួយត្រូវទៅជួយទឹកឆ្នាំណានេះខ្ញុំកាលាទៅតែទៅជួយជាមួយព្រះអង្គសមុនដែលព្រះអង្គគ្រូលោកប្រទានលុយចែកកោនៅភ្នំដឹងការជំនន់លិចទឹក4 5ឆ្នាំមុនទៅដល់ភ្នំបិនភ្នំដឹងប្រកោណាមចាស់ឃើញឡានកម្មញុកដឹកស្រូវបន្តកតុយនេះទៅវៀតណាមលោកឲ្យគេអស់ពួកអស់វៀតណាមទិញហើយសៀមទិញហើយយកមកលក់ឲ្យយើងថ្លៃអញ្ចឹងមិនទៅព្រះអង្គតើមានគំនិតអញ្ចឹងមិនធ្វើអញ្ចឹងវាអាក្រក់ណាព្រះអង្គបានផលលោកឲ្យគេគេទិញហើយគេលក់មកឲ្យយើងវិញចុះកាលគេអត់មានកោក្នុងជំរុកគេប្រកុនចាស់មិនអញ្ចឹងព្រះអង្គមិនអញ្ចឹងមិនដឹងយើងយើងឆ្លាតឆ្លាតពូឆ្លាតបងមិនអញ្ចឹងព្រះអង្គផ្លែឈើអីទិញយកទៅកណាត់អីធ្វើពីស្រុកខ្មែរទៅទៅដល់ស្រុកគេបោះត្រាក់ស្រុកគេយកមកយើងឲ្យលក់ឡើងថ្លៃខ្មែរវាន់កមិនធ្វើរបៀបហ្នឹងបងតាំងពីកាលសម័យសម្តេចហ៊ុនសែនសម្តេចវរសេដ្ឋាហ្នឹងណាកណាត់បងនិយាយទៅជួយប្រកូនណាតែអនុក៏ថាយើងយកយកអង្គទៅដូចយកអង្កាមយល់ហ៎ណាយករបស់នៃខ្មែរស៊ីខ្មែររស់ហ្នឹងយកទៅលក់ឲ្យយួនខុសច្បាប់លក់ជីវភាពខ្លួនឯងគ្មានត្រឹមត្រូវតាមបាត់ទៅដូរទិញយកអាកណាត់ស្រុកនេះទៅផ្ដាស់អារបស់ប្រើប្រាស់ផ្លាស្ទិកអីណានៃអាយជួនកាលយកតែពុកតាមពីឆ្នាំណាអីគេចង់ឈប់ផឹកមកដែរចុះដឹកចូលមកស្រុកយើងវិញហើយយើងឲ្យទៅទៅរបស់ឯងជាវត្ថុធាតុដើមសិតតែស្រោងកកពោតដែក
គោទឹកខ្មុំអីផ្លែឈើរអស់ឲ្យទៅគេណាហើយក៏យកអីកំតិចកំទីអីភួយអីកណាត់កដាស់អីដាស់អីប្រិសប្រាស់មកមកដល់សម័យហ៊ុនសែនហ្នឹងយកតាំងពីកទេលខ្មៃហៅកទេលជីវណាអាកទេលដែលបត់បត់ហ្នឹងណាបត់បត់ហ្នឹងបត់បត់ឲ្យគូគេបោះលាក់ពីលើរូបម្នាស់រូបផ្លែទៅទៅយល់តែឃើញទៅកទេលជីវណាតែយន់ទូលតាមប្រព័ន្ធទៅយកហ្នឹងហើយយន់ទៅយកស្រោពីយើងហ្នឹងគេយកស្រោពីយើងនេះសម័យហ៊ុនសែនហ្នឹងបើខ្មៃយើងអត់សង្កេតទេបាទស្វាដឹងទាំងអស់ពួកពូនអានោះប្រាប់ស្វាតាគេថាបើយើងមិនយកទេគ្មានទេគ្មានទេឲ្យយកឧស្សាហផលគេមកដឹកស្រូវយើងទៅគេឲ្យឧស្សាហផលគេថាយើងយកលុយអត់ទៅបានទេតែរឿងលុយហ្នឹងខ្លះក៏គ្នាអាស្វាមិនចង់និយាយដែរដែរយល់ឃើញទេតើបើអញ្ចឹងយកគេឲ្យយកយកអាកទេលហ្នឹងក៏យកមកយកមកទៅខ្មែរយើងកទេលបងតឡាយកទេលប្រែតអង្គកទេលណាក៏គោក៏ដីកទេលកក់ខ្មែរហ្នឹងល្អល្អផងបានហើយយីដូចជាអ្នកគ្នាខំអារម្មណ៍អស់យល់អត់យល់ទេណាខំហើយយើងខ្លះអត់ដឹងរឿងអញ្ចឹងអញ្ចឹងទេហើយបងនិយាយមិនបាននិយាយគេសុខគប់ចាប់ដាក់គប់ហ្នឹងអណិតហ្នឹងសេអ្នកចាប់ស្មារតីបងនៅបាទចាប់ដែរខ្ញុំដឹងអាស្មារតីអត់សារនិយាយតែមិនពីដើមគេស្លោតចំណងតែញោមថាគេក្តាប់មិនទៅជុំណាចាណាបើហើយនៅធូរបន្តិចយីចេះធ្វើអញ្ចឹងកើតយំអីអ្នកខ្ញុំគណថាមិនមែនល្ងងទេបងគឺសម្រាប់ដាក់លុយក្នុងកប៉ៃបុគ្គលត្មងបងតែល្ងងដល់ថ្នាក់យកអង្គទៅដូរកណាត់កតិចតាខ្ញុំគណថាមិនមែនល្ងងគេចង់បានលុយរស់ឲ្យរៀងងាប់ងាប់ទៅអ្នកស្រែចកាធ្វើទៅត្បាញទៅទៅភ្លឺត្បាញឈឺងាប់ត្បាញគេអត់រវល់បងអត់ខ្លាចបានទេចង់និយាយទៅចំនួននោះយំគេមានពាក្យសុភាសិតគេណាលោកស្រោជូនរត់គឺស្នេហាជាតិព្រោះតែណាកាលដែលយើងទៅបញ្ចូលបំពេញបានប្រមាណឆ្នាំ2384ហ្នឹងណាហើយយើងធ្វើស្រោបានតិចតួចហ្នឹងយួនគឺយកទាំងអស់ទិញបាវច្រកតើយួនទិញឲ្យដែរបើយួនមិនទិញឲ្យគ្មានបាវច្រកស្រោទេយើងអត់អីដល់ចោលបានច្រកស្រោហើយយួនដកស្រោទៅយួនឲ្យវិញបាវហើយក៏យើងអហេលក៏អស់ដែរឲ្យបាវល្អខ្លះហើយខ្លះទៅយកទៅបាវស្រោបាវថ្មីថ្មីបើពេលច្រកស្រោឆ្នាំតទៅមិនអត់បាវច្រកស្រោនោះហាលទឹកភ្លៀងណានៅកំពង់ត្បែងហ្នឹងអាស្មាទៅទេសនាហ្នឹងគោប្រវត្តិព្រំស្រោទៅទៅបានព្រោះថាខ្លាចគេអញ្ចឹងដល់សួរមួយដល់មួយថាទេបាវគ្មានអាមេលទុំមហេនរេការេកាថាមានហើយមានហើយតែបាវរហែកយួនអោយមកមានល្អល្អណាវាកោលើយើងមិនដាក់ទឹកក្នុងកោដាក់ទឹកតាំងពីដើមមកហ្នឹងហើយស្រោលោកឲ្យគេទៅណាលោកឲ្យគេទៅដល់ពេលខ្វាំងកោតិចក៏ឲ្យអង្គពុកបាទខ្លាំងនេះគេទីមកហើយអីអស់ស្រោទៅហើយបងរកយោហើយយកមកស៊ីទៅស៊ីអាបាទនឹងសម័យរបស់ថាហ្នឹងហើយមាននិយាយមួយកើតនៅថាកជាមួយអាត្មាត្រកកខាងតាមខ្នាបណ្ដាបងថ្លៃកើតនៅខាងតកែវក៏ទៅទៅនៅថាកជាមួយគ្នាហ្នឹងតែដល់កើតបានស្រោខំស្រោតឲ្យគេអីផងបាទរបស់ពៀងទីម៉ងប្រហែលជា10ប៉ោតអីបើកើតណាឯងកើតឯងប៉ុណ្ណឹងអាស្មាបុះហើយអាបៅដល់ពេញហើយប៉ុន្តែអាចុះទៅគេទៅយកស្រោហ្នឹងឲ្យកើតវល់ស្រោមកពេលហ្នឹងលក់ឲ្យគេដែរណាគាត់យំអូយំអាត្មាថាអូយាយកុំយំមិនឆ្នះគេទេបុជវាយសុខគេប្រកបទៅមិនគុំមិនគុំប្រកបមកលើយើងគេចង់យកអា
មេដៃទិញផ្លូវបានច្រើនអាណាអត់ដាំងមកបានណាស្មាសួរគេថាចប់បានអីអស់ទេទីក៏សុំភ័យធ្វើស្រែប្រាំងដល់ស្រែប្រាំងនៅណាទឹកនៅណាខ្ញុំណាបើគេទិញដើម្បីប្រកួតគ្នាទេណាហើយដល់យាយនោះក៏យំទៅអាស្មាប្រាប់ថាយាយអាចធ្វើតាមអាម៉ាចេះទៅនៅឲ្យគេយកទៅឲ្យយកមកតោទៅហើយយាយអាចសុំទិញគេវិញទៅដើមឆ្នាំនឹងថោកបន្តិចណាខាតតែខាតបន្តិចទៅប្រមាណកាក់ទៅតែញ៉ាំយកមកដាក់ពេញមិញទៅយាយអាចនៅរោគវិធីដោះស្រាយយំនឹងក៏អត់ឆ្លាក់គេដែរមិនគុំគេចូលតែយកសោមកពេងនឹងយ៉ាងគេមើលណាស់បានចុះទៅតាមជនបទកន្លែងទៅស្រុកនោះទៅឃើញហេតុការណ៍អញ្ចឹងអញ្ចឹងបានថាយីខ្មែរយើងមិនដឹងជាមិនដឹងជាគេនិមន្តគេនឹងដល់ម៉េចអីដល់ម៉េចអូអាស្មាចាប់យើងយើងចាប់មកគឺសក់មើលប្រតិជាណាចាក់យើងឃើញការធម៌ពុទ្ធព្រះអង្គអត់ធ្វើអញ្ចឹងអញ្ចឹងអត់ទឹកភ្នែកទឹកស្បោកចាក់ទុំអញ្ចឹងអត់ខ្លាចបាបទេព្រះអង្គហ្នឹងណាខ្លាចខ្លាចណាស់មិនខ្លាចអត់ខ្លាចយកអីពុទ្ធអាដល់ពុទ្ធគេមិនធ្វើណាប៉ុន្តែពេលណាធ្វើទៅមិនបានសុខមិនបាននេះគេមកបន្ទោសពុទ្ធប៉ុន្តែខណាដល់ពុទ្ធហាក់ហើយឈប់គេមិនឈប់ណាឃើញទេមិនប្រមជឿទេដល់ពេលនេះបន្ទោសពុទ្ធគេមិនខ្លាចពុទ្ធណាទាំងអស់យកណាអឺអត់ខ្លាចពុទ្ធទាំងអស់ទេតាំងណាដែលគេចង់ធ្វើគេអត់ខ្លាចពុទ្ធទេគេត្រូវធ្វើតាំងណាដែលគេមិនចង់ធ្វើបើគេធ្វើតាមជឿពុទ្ធអញ្ចឹងមិនគេជឿពុទ្ធទាំងអស់ទេអឺសងហ្នឹងអកុំថាតែគេមិនខ្លាចពុទ្ធលោកសងយើងមិនខ្លាចបាទហើយតែមើលលោកសងមិនខ្លាចបាទហើយបើដល់ស្នាហើយធ្វើមិនទៅចឹងយើងធ្វើមិនចេះបងមានអំពីងារទៅជនដែលបរិយាជាណាចកុំជាគេមានតែក្រសួងមួយគេហៅក្រសួងណែគ្រោះមហន្តរាយអានោះចូលគ្រោះមហន្តរាយព្រះអង្គជួបងាប់ណាអានោះគ្រោះមហន្តរាយអមិនក៏មកជួយមិនយកលុយក្នុងក្រសួងគ្រោះមហន្តរាយនឹងយកមកព្រះអង្គអត់ថាមិនដឹងទេយកកាក់បាក់ខំចុះវាធំពេកញោមថាគ្រោះមហន្តរាយមិនមហន្តរាយអាត្មាមិនដឹងពីនេតិក្របខណ្ឌរបស់ក្រសួងនីមួយនីមួយនឹងគេតាមមកនេះណាញារីងងមកចេះតែថាទៅយើងថាមិនដឹងនឹងមិនដឹងទៅគេបន្ទោសយើងទៀតប៉ុន្តែបើយើងនិយាយរួមទៅហ្មងទៅយល់ទេកាលានិយាយរួមហ្នឹងថាយើងជាខ្មែរមានរដ្ឋាភិបាលមើលសុខទុក្ខណាគួរទៅវិគ្រោះគ្នាថាតើអាចមិនហ្នឹងណាត្រូវធ្វើណាតែគួរធ្វើអ្ហ្មងគួរដោះស្រាយអ្ហ្មងទៅគិតគ្នាបើមិនទាន់មានប្រកាសឲ្យមានទៅបើមានហើយវាជ្រុលលុបវិញទៅមែនបើលើពោះតែតោកាហើយមានជន់គ្នាលុបចោលហ្នឹងទៅបើមកខ្វះទៅធ្វើទៅហើយយើងគ្រប់គ្រងប្រទេសយើង20 30 40ឆ្នាំហើយយើងមិនដឹងណាមិនដឹងថាកន្លែងណាធ្វើទៅលើសកន្លែងណាធ្វើទៅខ្វះណាកន្លែងខ្លះតាំងតែមើលឲ្យច្រើនអត់ប្រយោជន៍ទេបានមិនមែននិយាយថាយាយណាក៏ថាក្នុងសភោកែម្លៃណាក៏ថាបើតាំងកណ្ដាលតាមតែហ៊ុនសែនចាំផ្ទះដែរអញ្ចឹងក៏ទៅកុំខ្លាចខនក៏ថាកាលចាំទៅដល់ហើយដំណាច់ទេព្រះអង្គទីប្រាក់ខែឯកឧត្តមចាំហើយដំណាច់ចាំផ្ទះដែរយកគឺហើយក៏ឈុំឈរគឺធុញទាន់ជំងឺយើងទៅសំពោធទៅញមើលទៅប្រហែលអ្នកសំសំគោះហើយហ្នឹងហៅទៅគេទូទៅផងតិចតិចទៅមកឈុំឈរទូសងណាគេដើរទៅធ្វើអញ្ចឹងយកវាថកខ្មែរណាបើគេមិនធ្វើមិនកើតឯងទៅដល់ថកគេហើយគេហៅទៅហើយមិនចឹងយំបើតាមពិតគឺខ្ជិលមកឯងទៅ
ចែកសញ្ញាបត្របោះហៅគេតែអាចស្អីបើដូចឈប់ពេកអូអាយដល់គេនោះអាត្មាថាតាំងពីដើមអាយដល់ខ្លះហៅអាចម្ដុំល្អជាងគេណាបងឥឡូវមិនគេហៅបាទមកទៅទេទៅមកដល់មកដល់ចុចចុចទៅគេណាបងអាយដល់ដាក់ម្ដុំចុចចុចឥឡូវមិនគេហៅអាចម្ដុំហ្នឹងមិនមែនបានមែនតអស់នេះលោកអាយដល់កំខឹងអាយដល់ណាគេធ្វើកាលល្អគេនៅអាយដល់មកបានសក់គេគេឈុំប្រើពេលអត់ទៅហើយយល់គេណាអាយអាយដល់ផងបណ្ឌិតផងអីអូស្វិចស្វាយពីថ្មីដល់ស្អីមិនដាក់ធ្វើស្អីទៅយីអញ្ចឹងសរុបសេចក្តីទៅការខូចខាតរបស់អ្នកសេអ្នកចការអ្នកក្រីក្រអត់រដ្ឋាភិបាលអត់មានអ្នកណាទទួលខុសត្រូវផងអត់មានទេអស់តែយើងធ្វើបែបនេះថាមកក៏ចឹងទៅតាមខ្មែរយើងបានថាតាមយថាកម្មទៅតាមហេតុតាមផលបានប្រមាណប៉ុណ្ណឹងទៅអានឹងមិនបានទេបើចូលតែយើងគិតឲ្យម៉ត់ចត់ដោះស្រាយព្យាយាមឲ្យអស់ពីសមត្ថភាពដែលយើងចេះយើងដឹងដែលយើងមានទ្រព្យសម្បត្តិយើងធ្វើតើយើងគួរធ្វើម៉េចបើយើងរួមគ្នាគិតកុំរវល់តែឈ្លោះគ្នាអញ្ចឹងអាស្មានថាវាមិនហួសសមត្ថភាពទេការងារហួសសមត្ថភាពមិនថាមនុស្សអត់ស្លាប់ឲ្យអស់អានឹងទៅមិនរួចទេយល់ទេបកបាល់ហកហបានដល់អន្តបាតធរថាអញ្ចឹងណាបើមានអន្តបាតធរមានឆន្ទៈមានវិរិយៈជាដើមហើយការដែលមិនហួសវិស័យធ្វើការទាំងអស់យល់ណាដល់អីដោះស្រាយបានរឿងបញ្ហាតដាតដាយើងត្រូវទៅដោះស្រាយបានទាន់សភាពការគួសមបើថាបានបន្តិចយកមកអួតក៏មិនត្រូវដែរវាមិនថាអានេះវាបានតិចពេកចូលនោះតែជាងចេញយល់ណាមិនរស់ទេអានឹងអញ្ចឹងបញ្ហាជាតិក៏ដូចជាគ្នាតែខ្ញុំកណាលឺពាក្យដាស់ខ្ញុំកណាទៅសោកខ្មៅលឺពាក្យអូមីនាងអើយធ្វើម៉េចកម្មយើងហើយមកជាតិមិនជាប់ធ្វើអីមិនល្អបាទជាតិនេះយើងកម្មយើងព្រមអត់ទៅបិទមកទៅកំតវ៉ាគេនេះកម្មយើងពីជាតិមុនព្រើពាក្យខ្ញុំអញ្ចឹងឲ្យយើងងាប់កាន់តែខ្លាំងទៅព្រះអង្គហើយរឿងកម្មហ្នឹងវាយើងនិយាយពីរឿងកម្មហ្នឹងវាត្រូវប៉ុន្តែនិយាយទៅក៏ខុសព្រោះយើងមិនបានយល់ពីរឿងកម្មហ្នឹងខ្មែរយើងកាន់ពុទ្ធសាសនារៀនរឿងកម្មប៉ុន្តែមិនយល់ពីរឿងកម្មទេយល់ខ្លះណាសម្បីលោកសងក៏មិនយល់ព្រោះកម្មមានកម្មបែបប្រពុតមានកម្មបែបព្រាមណាណាវាមកដូចគ្នាទេណាមានកម្មបែបពួកសាសនាដទៃផ្សេងទៅអត់ដូចគ្នាទេអត្មាបាននិយាយរឿងកម្មផលហ្នឹងពីបីដងហើយណាថ្ងៃហ្នឹងចង់និយាយរឿងកម្មផលថាតែទៀតចង់និយាយដើម្បីឲ្យយើងយល់អំពីរឿងលើកម្មផលរបស់ប្រពន្ធនោះណាតែការយកកម្មផលមកយេថាកម្មអាហ្នឹងយើងថាទៅខុសបានជាមានអ្នកខ្លះដែលគេមិនសូវសប្បាយនឹងពុទ្ធសាសនាគេថាយើងយកកម្មផលមកបំពេមនុស្សតែហ្នឹងដល់បំពេមនុស្សប៉ុន្តែពេលបើយើងយល់កម្មផលរបស់ពុទ្ធច្បាស់ល្អណាស់រឿងកម្មផលហ្នឹងយល់ហ្នឹងរឿងហ្នឹងល្អមិនមែននេះទេយកពាក្យនោះមកបញ្យូរគ្នាសត្វតែគ្នាយើងកាន់តែតាមប្រពន្ធនឹងទៅល្អហើយតែបាត់មកជើងពេកទៅព្រឹងកម្មផលនឹងល្អក៏និយាយថាកម្មផលឲ្យយើងមិនធ្វើអីចឹងកម្មល្អកម្មអាក្រក់មែនតាអញ្ចឹងអឺនេះកម្មល្អហ្នឹងកម្មល្អគឺថាកម្មជាកុសលកម្មល្អគឺកុសលកម្មឬថាកម្មកម្មតែដល់ព្រះអង្គនោះកម្មជាកម្មគឺអំពើឥឡូវគេហៅទង្វើឬទង្អើសកម្មភាពដែលចេញទៅតាមពីមនុស្សយើងនឹង
ចេញតាមផ្លូវខ្លួនប្រាណដៃជើងកហោកាយកម្មចេញទៅតាមមាត់តាមពាក្យសម្ដីកហោវចៃកម្មចេញទៅតាមចិត្តតាមគំនិតកហោមនោកម្មហើយកម្មនោះវាមានពីរមានខាងល្អក៏មានខាងក្រក់ក៏មានខាងល្អទៅកហោសុចរិតទៅខាងក្រក់ហោសុចរិតទៅខាងល្អទៅកហោពុញ្ញកម្មទៅខាងក្រក់ខាងបាបកម្មទៅក៏ពាក្យនេះថាវេវចនៈជំនួសគ្នាបានយល់ណាអានឹងចឹងបន្តថាបើទៅទៅតាមផ្លូវកាយផ្លូវវិជ្ជាផ្លូវចិត្តហើយក្នុងមកផ្លូវមកផ្លូវនោះវាមានទាំងល្អមានទាំងអាក្រក់កាយហ្នឹងមានអាក្រក់ល្អទេបើយើងទៅវាយទៅតបគេទៅវាអាក្រក់ទៅបើយើងទៅជួយលីជួយផ្សេងជួយលើកទៅវាល្អទៅមិនចឹងយល់ណាហើយហ្នឹងវាមានទាំងល្អអាក្រក់កាលណាអាក្រក់ទៅគេហៅទុច្ចរិតដែរតែល្អហ្នឹងសុចរិតហើយយើងនិយាយតាមពីធម្មតាប៉ុណ្ណឹងទៅយើងមិនចាំបាច់ទៅថាមកវត្តមកអីទៅនៅណាធ្វើល្អក៏បានដែរល្អនោះមិនគ្រប់កន្លែងតើតែអំពើនៅរបបសំងាយវាតែជាព្រៃផ្សៃវាហួសពីកម្មព្រះអង្គមិនហួសទេនរកម្មអញ្ចឹងកម្មក្រអត់ហួសណាអំពើទៅដែរហ្នឹងអូចអត់ខ្លះទទួលកម្មគេចាំអ្នកខ្លះគេថាអស់លោកនេះមានសំឡាងបែបបានបន់អីជាតិមុនបានជីកឡើងសិតរោរយមានផ្ទះនៅធំជាងគេស្អាងបន់ពីជាតិមុនល្អណាព្រះអង្គបានគេមកមានបានអញ្ចឹងណាព្រះអង្គអានឹងទៅញោមសិក្សាពីរឿងកម្មកម្មផលនឹងកម្មផលបើតាមយើងឲ្យជ្រៅទៅចេតនារបស់យើងចិត្តរបស់យើងណាចិត្តនឹងប្រកបដោយចេតសិកគឺចេតនានឹងបានគិតបានសម្រេចបានធ្វើផ្ដំទៅធ្វើអានឹងបញ្ញាអញ្ចឹងណានឹងបានកោកម្មនឹងបើនិយាយទៅបើថាធ្វើរងរងដោយផ្លិចផ្លាំងគេមិនរកផងឬរកតែកម្មស្រាលប៉ុន្តែកម្មនឹងវាមិនអត់ផលទេមានផលប៉ុន្តែយើងចែកវាអត់ច្បាស់និយាយអធិប្បាយកម្មនោះអត់ច្បាស់មនុស្សលួចគេណាអាលួចគេនឹងកម្មក្រក់ក៏នឹងចិត្តក្នុងយើងទៅហើយយើងទៅលួចគេយើងនៅតែភ័យនៅតែព្រួយអញ្ចឹងប៉ុន្តែយើងយកផលដែលបានមកនឹងយកអាលួចបានប្រាក់គេមកនឹងយើងថានឹងជាផលល្អនេះក៏ដែលយើងធ្វើមែនទេយកមែនទេអផលក៏នោះកើតហើយនេះជាផលបន្តមកទៀតណាផលបន្តមកទៀតដែលយើងធ្វើក៏នឹងប៉ុន្តែអផលកម្មក៏មែនទេនោះវាអត់ទាន់មកដល់ទេមកដល់ទេណាអានេះមកដល់កម្មនឹងរួចទេព្រះអង្គអានេះព្រោះលួចគេថាព្រោះលួចគេអាលួចគេនឹងអានឹងមិនមែនជាផលរបស់កម្មនឹងមែនទេទេគេថាព្រះអង្គអើចំណាចឹងច្បាស់ហើយណាចឹងខ្ញុំកណាអរប្រគុណណាស់ចឹងយើងជួបចាប់ប៉ុណ្ណឹងណាបើអត់ណាទទួលខុសទៅដោយព្រះអង្គមិនពុទ្ធិកាថាតាមយថាកម្មទៅចឹងតែមិនត្រូវតាមយថាកម្មទេតាមមិនប្រើពាក្យនេះទេកណាព្រះអង្គមិនប្រើតាមណាគឺថាត្រូវតែដោះស្រាយត្រូវតែប្រើបញ្ញាប្រើបញ្ញាបើកាលណាយើងប្រើបញ្ញាហើយដោះស្រាយទៅមិនរួចបានត្រឹមប៉ុណ្ណឹងព្រះរូបថាគ្មានណាគេតែដៀលទេណាស់ប្រាយគេមិនតែដៀលទេយើងប្រើបញ្ញាប្រើសេចក្តីប្រឹងប្រែងតស៊ូអស់ប៉ុណ្ណឹងហើយណាស់ប្រាយគេមិនតែដៀលទេប៉ុន្តែបើយើងអត់ប្រឹងទេរវល់ខ្ជិលរវល់ទម្រន់អានោះគេតែដៀលហើយណាបញ្ញាមានមិនព្រមប្រើណាការរួមរងគ្នាជួយគិតជួយដោះស្រាយមិនព្រមព្រៀងគ្នាជួយតែឆ្លោះតែគ្នាហើយថាតាមយថាកម្មព្រះលោកមិនពលិតឲ្យធ្វើចឹងទេ
ឲ្យធ្វើតាមប្រើបញ្ញានឹងឲ្យអស់សមត្ថភាពប្រើការប្រឹងប្រែងអស់សមត្ថភាពបើធ្វើចឹងឲ្យនៅតែមិនបានយើងទទួលទៅក៏ប៉ុន្តែយើងក៏ឈ្មោះថាបានធ្វើល្អបានបំពេញតួនាទីយើងហើយណាខ្ញុំមានគ្រួសារមានប្រដៃប្រពន្ធ9ឆ្នាំប្រឹងហើយបើមិនបានទៅជាមានក៏នៅបានប៉ុណ្ណឹងក៏ខ្ញុំសប្បាយចិត្តទៅបានប្រឹងអស់សមត្ថភាពហើយណាខ្ញុំណាខ្ញុំមកលើថាដែលប្រមក្រៃញ៉ាំមកដល់លេងហើយថាតាមយថាកម្មអានោះព្រះមិនពង្រៀនឲ្យចង់ទេយល់យថាកម្មវានេះកុំយកមកប្រើយល់ណាកណាកណាបងយល់ចែកគ្នាឲ្យច្បាស់កណានេះគ្នាខំណាខំណាទទួលរងគ្រោះហើយនេះខំហើយបើតែយើងជួយផ្សំគ្នាទៅមិនជួយគ្នាទៅណារួយកណាជួយបងចាំខ្ញុំកណាអស់ហើយបងអស់អស់បានជល់តិចទួចាំខំតទៅទៀតគុណចាស់ចាស់សូមថ្វាយគុណចាស់អរគុណបាទ